អ្នកទាំងអស់គ្នាសម្រាប់អ្នកដែលមានចំណូលក្រោម500ដុល្លារធ្លាប់សម័យគិតថាចង់មានគេហដ្ឋានផ្ទាល់ខ្លួនមួយដែរមែនអត់ឥឡូវថ្ងៃនេះបងប្អូនមានចំតែ350ដុល្លារក្នុងមួយខែតែប៉ុណ្ណោះបងប្អូននឹងក្លាយទៅជាម្ចាស់ខុនដូដ៏ទំនើបមួយដែលបងប្អូនទទួលបាន amenities មានអាងហែលទឹកក្លឹបហាត់ប្រាណសួនច្បារនៅក្នុងអគារផ្ទាល់តែម្ដងអ្វីដែលកាន់តែពិសេសគឺគម្រោងខុនដូសាងសង់ហើយ 100% ទិញភ្លាមចូលនៅបានភ្លាមតែម្ដងនៅខាងក្រៅនាងខ្ញុំនេះគឺជាអគារ Sដែលទើបតែបញ្ចប់ interior design ខាងក្នុងហើយក៏ទើបតែចាប់ផ្ដើមបើកលក់នៅក្នុងលក្ខខណ្ឌពិសេសជូនបងប្អូនដូចគ្នាទីតាំងក៏ល្អនៅជុំវិញអគារផ្ទាល់មានសាលារៀនអន្តរជាតិមន្ទីរពេទ្យផ្សារទំនើបភោជនីយដ្ឋាននិងកន្លែងកំសាន្តជាច្រើនទៀតបងប្អូនចំណាយតិចតែចំណេញច្រើនបន្ទាប់ពីទស្សនាគម្រោងទាំងមូលរួចរាល់ហើយសម្រាប់បងប្អូនដែលចង់ដឹងពីព័ត៌មានបន្ថែមឬក៏ចង់មកទស្សនាគម្រោងផ្ទាល់តែម្ដងសូមធ្វើការខលឬក៏ inbox ទៅខាង condos.com.kh ដើម្បីធ្វើការណាត់ជួបជាមួយនឹងខាង consultant និងប្រឹក្សាដោយឥតគិតថ្លៃ